ថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយខ្លាំងមែនទែនរំភើបខ្លាំងមែនទែនដែលបានមកឈរត្រង់នេះពិតជាគ្មានពាក្យអីថាក្រៅពីសប្បាយទេខ្ញុំបាទឈ្មោះសឹមរក្សាជាសិស្សថ្នាក់ទី 12A នៃវិទ្យាល័យបុរាណីហ៊ុនសែនដងតុងនៃខេត្តកំពតថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយខ្លាំងមែនទែនដែលខ្ញុំបានមកឈាននៅឈរនៅទីនេះពីព្រោះថាការធ្វើដំណើរក៏ដូចជាការមកទីនេះគឺវាពិបាកខ្លាំងមែនទែនសម្រាប់ខ្ញុំអ្នកតាមខែដោយសារតែខ្ញុំមិនមែនជាអ្នកមានជីវភាពប្រមាណទេជាអ្នកដែលមានជីវភាពក្រីក្រនៅក្នុងស្រុកថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយខ្លាំងមែនទែនរំភើបខ្លាំងមែនទែនដែលបានមកឈរត្រង់នេះពិតជាគ្មានពាក្យអីថាក្រៅពីសប្បាយទេបាទបានមកទទួលបទពិសោធន៍ពីបងបងសនីតិអេក៏ដូចជាអ្នកដែលមានបទពិសោធន៍ជាច្រើនក្នុងការសិក្សារៀនសូត្រនិងសន្យាថានឹងខិតខំយកចំណេះដែលពួកគាត់បានផ្ដល់ឲ្យទៅខិតខំសិក្សាបន្ថែមមិនឲ្យខុសឬក៏ផ្លេចចំណុចណាមួយឡើយសូមអរគុណនាំមកជូនដោយវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែនិងក្លាយខ្លួនជាអ្នកមានថ្ងៃអនាគត CEO Master Club បង្វឹកមកចាអាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលធនាគារឯកទេស Eon Cambodia PLC សាមញ្ញរហ័សងាយស្រួលធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម